្រៀលហងាដៀលចាស្ដីមនុស្សនោះជាតាកិនត្រីចិត្តតាវ៉ាចិត្តរស់ដូចព្រៀលត្រេកលៀនតនណាគ្រូក៏ទេវតាមាយាទដូចនោះស្ដាប់ចូលភ្លេងខ្មែរលោកជាត្រីចាស់ចិត្តគ្រូរំលឹកហើយគ្រូឲ្យប្រោះពីពីគ្រាន់តែដូចនោះក្បត់ចិត្តដែលស្មោះខ្លះណាញ់ដងថ្មីមេបាងងល់ចាប់ជល់ឲ្យកិនតែអើយញញឹមថាមានដងដៃអាពុត្រាលោឡាឲ្យចេញទីប្រាប់ទីប្តីមីសៃនំណាច់ខ្លួនអស់ក្រមុំតែខំកន្លៃតែគុំមិនចាញ់បើប្តីខ្លាំងខ្លាអោមនុស្សមានឈ្មោះជាវិញបំតាំងល្អពេកលួចណែអាកុំចាប់ជល់ឲ្យគិនម៉ែអើយញញឹមថាមានដងដៃចៅមហាពលត្រាលោឡាឲ្យចេញទីប្រោះទីប្តីមីបាក់នំណែកខ្លួនអស់ក្រមុំតែខំកលៃ